លុយមិនមែនជាបច្ច័យ4បច្ច័យ4មិនមែនលុយសុគន្ធាអិនរាល់ថ្ងៃកណាបានដាក់បាតលោកមានទឹកនិងលុយចូលក្នុងថង់យាមប្រសងលុយកណាវណ្ណាបច្ច័យ4តើប្រសងខុសឬអត់កាន់លុយដោយផ្ទាល់ដៃយ៉ាងណាលុយគឺលុយបច្ច័យ4គឺបច្ច័យ4យើងច្រឡំតែហ្នឹងរាល់ថ្ងៃលុយមិនមែនជាបច្ច័យ4បច្ច័យ4មិនមែនលុយបច្ច័យ4មានអីមានជីវរមានបណ្ឌបាតមានសេនាសនៈមានគិលានភេសជ្ជៈបច្ច័យ4គឺជារបស់ដែលប្រើកើតលុយរបស់ប្រើអត់កើតទេយើងយកលុយទៅស៊ីមិនកើតយើងអ្នកកាន់បានហ្នឹងក៏យើងលុយយកទៅហូបមិនកើតដែរទល់តែយកលុយហ្នឹងទៅទិញបច្ច័យ4មកសិនលុយទិញបច្ច័យ4មកបានហូបកើតប្រើកើតបច្ច័យ4របស់ប្រើកើតលុយរបស់ប្រើមិនកើតក៏ប៉ុន្តែលុយយកទៅទិញបច្ច័យ4បានវាច្បាស់ចេះពួកបណ្ឌបាតបច្ច័យគឺបាយហ្នឹងឯងបាយទឹកបាយនំសឡអីហ្នឹងអាហ្នឹងហៅថាបណ្ឌបាតបច្ច័យមិនលុយទេអាហ្នឹងប៉ុន្តែវាសម្រេចពីលុយហ្នឹងលុយដែលវាទៅទិញបានហ្នឹងនិយាយពីការកាន់លុយកាន់ផ្ទាល់ក្តីកាន់ទ្របក្តីដាក់យាមក្តីប្រើគេឲ្យកាន់ក្តីដូចតែគ្នាទេអញ្ចឹងបើវាមិនដាច់អាឡ័យទេកាន់ខ្លួនឯងក៏កាន់ទៅមិនបាច់ក្បាច់ក្បួរឲ្យគេកាន់អីទេប្រើគេឲ្យកាន់ក៏ដូចតែគ្នាបើយើងមិនធ្វើតាមកិច្ចវិន័យឲ្យបានត្រឹមត្រូវប៉ុន្តែសម្រាប់អ្នកដាក់សម្រាប់អ្នកដាក់បើចិត្តជាកុសលនៅតែជាកុសលអញ្ចឹងឧទាហរណ៍យើងយល់យើងថាអូកូនគេកូនយើងទៅបួសមិនដឹងបានអីឆាន់ណាហើយទៅធ្វើវិយាបច្ចៈលោកនោះវាមិនកើតយើងអនុគ្រោះត្រឹមតែលោកមានអីទិញអីឆាន់ប៉ុណ្ណាអាចិត្តជាកុសលហ្នឹងអត់មានបាបអីទេកុំជា20គ្នាដាក់ចឹងទៅបាបងាប់ឯងបាបក៏ទោះចេះតែយើងចូលរួមបំផ្លាញវិន័យយើងមានអ្នកណាពុទ្ធមកពីព្រះអង្គដឹងព្រះអង្គដឹងឲ្យលោកកាន់បាត់ហើយចេះជាងព្រះអង្គទៀតអាហ្នឹងប្រមាទធៀបពិតណាលុយកាក់ហ្នឹងចង្រៃបំផុតទេម៉ាប់លោកហ្នឹងហើយខ្ញុំកណាអាត្មានិយាយយ៉ាងនេះវិន័យវានៅតែជាវិន័យដដែលតែយើងកាន់បានកាន់បានរឿងរបស់យើងទេអាហ្នឹងខ្ញុំកណាអាត្មាក៏ធ្លាប់កាន់ពីបួសដំបូងកាន់ដូចគ្នាពិបាកមែនរៀននំពេញហ្នឹងអត់កាន់លុយនឹងបានតែឆាន់មែនហ្នឹងឯងព្រោះវាអត់យល់តាំងពីដូនតាយើងមកម៉េះហើយរស់នៅក្នុងសង្គមអត់យល់ហ្នឹងពិបាកណាហើយរស់នៅសង្គមខ្លះប្រកាន់លោកខាងក្រៅលោកខាងក្នុងអាការចែកគ្នារស់នឹងវាមិនសមវាមិនស្មើគ្នាទៀតប្រកាន់បពួកពេញតវត្តពិបាករស់មែនទែនហើយមិនបានពិបាកថាមកពេលយើងនាំគ្នាអត់គោរពវិន័យគោរពវិន័យបើមិនរស់ស្រួលទាំងអស់ទាំងគ្នាហ្នឹងរស់ស្រួលគោរពវិន័យរស់ស្រួលហើយមិនបានអាត្មាដឹងថាអាត្មាមានជីវិតទាំងពីរហ្នឹងអាជីវិតបួសកាន់លុយក៏មានអាឈប់កាន់លុយក៏មានដល់ឈប់កាន់លុយស្រួលទីមួយអត់ខ្លាចក្នុងខ្លួនអត់មានលុយសោះមានតែខ្លាចចោលឲ្យមករៀលឃើញទេតាំងពីឈប់កាន់មកមិនដែលសួរញាតិញោមថាសល់ប៉ុន្មានសួរញាតិញោមនៅពោធិ៍សាត់ហ្នឹងមានប្រហែលតាំងមើលដំបងញោមសារិនអ្នកកាន់កាន់តម្លៃបច្ច័យ4អាត្មាហ្នឹងក្រោយមកទៀតញោមចន្ទថាក្រោយមកទៀតញោមលុនក្រោយគេនោះនៅស្រុកខ្មែរហ្នឹងអាត្មាគ្មានដែលធ្វើបញ្ជីខ្លួនឯងទៅលុយអញមានប៉ុន្មាននៅគាត់ហ្នឹងគេវ៉ាន់ហ្នឹង No អត់ធ្វើព្រោះតាំងចិត្តចឹងហើយបើថារវល់មួយអាហ្នឹងអត់អត់លះបង់ទេអាហ្នឹងកាលណាបំរុងរកអីថាញោមមាននៅសល់តម្លៃខ្លះដែរអាត្មាត្រូវការនេះត្រូវការនោះពួកគេបវរណាគេប្រាប់ចឹងថានេះតម្លៃបច្ច័យ4គេទុកនៅនេះបើលោកម្ចាស់ត្រូវការដោយបច្ច័យណាទាយកពីគាត់ណាបច្ច័យ4ណាមានទាលុយគឺទាតម្លៃទាបច្ច័យ4ដូចថាត្រូវការអីត្រូវការអឺសភៅត្រូវការអីទាយកហ្នឹងគេយកអាលុយហ្នឹងទៅទិញយកហ្នឹងមកក្រោយអញ្ចឹងមិនដល់ចុងក្រោយសួរគាត់មិនដឹងថាវាអស់ពីកាលមកសួរគាត់ថាអស់បាត់ហើយណែវាអត់ខ្វល់អត់ខ្វល់រឿងហ្នឹងបើឈប់ខ្វល់ចឹងបានចាំធ្វើនេះអត់កាន់លុយបើថាបុកតែបញ្ជីទេប្រហែលហើយប្រហែលហើយបាច់ទេកាន់ខ្លួនឯងមកពួកពុទ្ធមិនឲ្យយើងប៉ះពាល់គឺដើម្បីកុំឲ្យយើងខ្វល់អាត្មាមានបញ្ជីតាមើលបញ្ជីតាតាលុយកសាងវត្តអីអាហ្នឹងមើលត្រូវមានរបាយការណ៍ប៉ុន្តែបើថាតម្លៃបច្ច័យ4គេដាក់ហ្នឹងអាត្មាមិនដែលមានក៏ប្រើទៅមិនមានក៏ហីហើយតាំងពីតាំងចិត្តអញ្ចឹងមកស្រួលពួកអីឈឺក៏លែងភ័យពួកញាតិញោមដឹងអស់ហើយអាត្មាមានលុយមានលុយគាត់ដឹងអស់ហើយអាយើងកាន់លុយខ្លួនឯងយើងគាត់បដលោកមានលុយខ្លួនឯងតាំងពីអត់កាន់មកញាតិញោមដឹងឈឺទុកឲ្យងាប់ទុកទៅចង់ឲ្យរស់សំដែងធัวប្រាប់ទៀតយកទៅមើលទៅគឺស្រួលអត់គាត់ដឹងគ្នាគាត់លោកអត់ទេតម្លៃលោកមានតែប៉ុណ្ណេះអាត្មាគ្មានទៅខ្វល់អីទេស្រួលតា មិនមែនជារឿងវិស័យដែលយើងធ្វើមិនកើតទេហើយមិនមិនដឹងទេដឹងថាកាន់វាមិនហើយមិនកាន់វាមិនសិតតែរឿងធ្វើធ្វើបានវាគ្មានងាប់ទេវាគ្មានងាប់ទេណាស់តែយើងយល់លេសច្រើនពេកទាំងអស់គ្នាហ្នឹង។